អ្នកនឹងត្រូវធ្វើការឲ្យគេអស់មួយជីវិតបើសិនជាអ្នកមិនដឹង3យ៉ាងដែលអ្នកគ្រូមេតានឹងយកឲ្យអ្នកនៅថ្ងៃនេះឥឡូវយើងចូលទៅដល់ចំណុចទី1សារហេតុដែលអ្នកធ្វើការឲ្យអ្នកដតីបែបហ្នឹងមែននេះអ្នកឲ្យអ្នកធ្វើការលុយមែនអ្នកធ្វើការលុយអញ្ចឹងគឺបានន័យថាអ្នកបានលុយពីម្ចាស់ក្រុមហ៊ុនរបស់អ្នកដូច្នេះបើសិនជាអ្នកមិនចង់ធ្វើការឲ្យក្រុមហ៊ុនហ្នឹងគឺអ្នកត្រូវតែជាមនុស្សម្នាក់ដែលចេះរកលុយឬក៏ធ្វើឲ្យមនុស្សយកលុយមកឲ្យអ្នកដោយត្រង់តែម្ដងដោយមិនចាំបាច់ឆ្លងកាត់ក្រុមហ៊ុនរបស់អ្នកគឺបានន័យថាអ្នកត្រូវតែចេះប្រម៉ូតខ្លួនឯងចេះប្រម៉ូតខ្លួនឯងធ្វើឲ្យមនុស្សស្គាល់អ្នកធ្វើឲ្យមនុស្សដឹងពីសមត្ថភាពរបស់អ្នកឲ្យច្រើនច្រើនបើសិនជាអ្នកមិនចង់ធ្វើការឲ្យអ្នកដទៃមកជីវិតអ្នកត្រូវតែជាមនុស្សម្នាក់ដែលចេះប្រម៉ូតខ្លួនឯងអ្នកមានអវ័យល្អអ្នកចេះអវ័យអ្នកពូកែខាងអវ័យអ្នកប្រម៉ូតវាចេញទៅខាងក្រៅទៅឲ្យមនុស្សមើលទៅឲ្យមនុស្សស្គាល់ទៅឲ្យមនុស្សដឹងថាអ្នកគឺជាអ្នកណាហើយតម្លៃខ្លួនអ្នកនៅក្នុងខ្លួនអ្នកហ្នឹងវាមានអវ័យខ្លះប្រម៉ូតចេញទៅអូខេឥឡូវអ្នកគ្រូប្រាប់តិចនេះទី2មែននេះអ្នកទៅធ្វើឲ្យមនុស្សស្គាល់អ្នកឲ្យច្រើនដោយការយកអនឡាញធ្វើជាស្ពានឆ្លងចាស់ក្រុមហ៊ុនមួយមួយនៅពេលដែលគេចង់ឲ្យមនុស្សឃើញផលិតផលរបស់គេដឹងថាគេជាណាតើគេយកផលិតផលគេទៅដាក់កន្លែងណាទៅប្រម៉ូតផលិតផលគេនៅកន្លែងណាអ្នកគ្រាន់តែប្រើទូរស័ព្ទរបស់អ្នកក្នុងការប្រម៉ូតខ្លួនអ្នកប្រម៉ូតខ្លួនឯងអ្នកកុំយកទាំងហើមរបស់អ្នកទៅឲ្យផ្ញើអ្នកដទៃតារាយកទាំងហើមរបស់ខ្លួនឯងទៅផ្ញើអ្នកដទៃគេឲ្យធ្លាក់ធ្លាក់គេឲ្យឡើងឡើងអ្នកអត់ចាំបាច់រស់នៅក្រោមអំណាចណាទេបើមានអត់ចាំបាច់ទេនៅក្នុងសម័យហ្នឹងអ្នកអត់ចាំបាច់ទៅសុំវរការងារអ្នកណាទេអ្នកអត់ចាំបាច់សុំវរឲ្យគេមកជួលអ្នកមិនចាំបាច់ទេប៉ុន្តែវិធីដែរអ្នកគ្រូប្រាប់អ្នកអ្នកមិនចាំបាច់ទៅពឹងប៉ុសទូទាស់អ្នកពឹងទូរស័ព្ទហ្នឹងហើយអ្នកប្រម៉ូតខ្លួនឯងឲ្យល្បីជាងតារាហ្នឹងទៀតបើសិនជាអ្នកចង់ល្បីខ្លាំងអ្នកគ្រូប្រាប់អ្នកល្បីដោយសារចំណេះដឹងអ្នកល្បីដោយសារចំណេះដឹងបើសិនជាអ្នកចង់ល្បីខ្លាំងហើយមានលុយចូលមកគឹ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 កជំនាញណាដែលធ្វើឲ្យខ្ញុំរកលុយបានច្រើននៅក្នុងទីផ្សារហ្នឹង upgrade ជំនាញរបស់អ្នកឲ្យជំនាញរបស់អ្នកហ្នឹងវាជាជំនាញមួយយ៉ាងដែលទីផ្សារត្រូវការអត់ចេះ marketing អត់ចេះធ្វើ brand អត់ចេះប្រម៉ូតខ្លួនឯងអត់ដឹងវិធីការលក់អត់ដឹង technique ការលក់អត់ដឹងពីវិធីថាធ្វើបែបណានៅពេលដែលក្នុងក្រុមហ៊ុននីមួយនីមួយជួបបញ្ហាយើងកែបែបណាប៉ុន្តែដែលអ្នកគ្រូរកលុយបានម៉ឺនម៉ឺនរាល់បច្ចុប្បន្នហ្នឹងព្រោះអ្នកគ្រូអាចកែឲ្យក្រុមហ៊ុនឬក៏មនុស្សដែរនៅក្នុងទីផ្សារហ្នឹងគេជួបបញ្ហាលក់មិនដាច់អ្នកគ្រូដឹងថាបញ្ហាវាមកពីកន្លែងណាហើយត្រូវកែវាពីកន្លែងណាតិចនៃការបတ်ការលក់ធ្វើបែបណាឲ្យមនុស្សផ្ញើលុយមកឲ្យអ្នកតិចនៃការធ្វើទីផ្សារធ្វើបែបណាឲ្យមនុស្សដើរចូលមករកអ្នកយកលុយមកឲ្យអ្នកជំនាញតែមកគត់ដែលធ្វើឲ្យអ្នកផ្លាស់ប្ដូរជីវិតរបស់អ្នកបានជំនាញដែលទីផ្សារគេព្រមចាយលុយគឺជាជំនាញការដោះស្រាយបញ្ហានៃវិធីការលក់ពីព្រោះក្រុមហ៊ុននីមួយនីមួយជួបបញ្ហាគឺជួបបញ្ហានៃការបាត់បង់ចំណូលដូច្នេះអ្នកត្រូវតែទៅដោះស្រាយថាធ្វើបែបណាដើម្បីឲ្យចំណូលរបស់គាត់ចូលមកវិញទៅកែបញ្ហាគាត់នៅពេលអ្នកកែបញ្ហាគាត់បានលុយចូលមកខ្លួនឯងដូច្នេះណាអានឹងគឺជាអ្វីដែលអ្នកគ្រូបានផ្លាស់ប្ដូរខ្លួនឯងមក right ហើយមិនមែនរៀនមួយថ្ងៃចេះទេគឺអ្នកត្រូវរៀនរហូតសិក្សាពីវារហូតនៅជាមួយវារហូតដូច្នេះណាសម្រាប់អ្នកដែលចង់មករៀនអូខេមកសិក្សាស្វែងយល់ពី online បែបច្បាស់ច្បាស់ចំចំតែម្ដងអ្នកគ្រូប្រាប់ណែនាំទៅរៀនអ្នកដែលមិនដែរស្គាល់ online right អ្នកដែលមិនដែរស្គាល់ online ប៉ុន្តែអ្នកចង់ស្គាល់ online ចង់មករកលុយនៅក្នុង online អូខេណោះសម្រាប់អ្នកដែលចង់ទៅរៀនមេនីមីលណែសាងលុយដោយការនៅក្នុងផ្ទះវគ្គហ្នឹងគឺអ្នកគ្រូបង្រៀនអ្នកអំពីការធ្វើ online ទាំងអស់ដូចគ្នា alright ថ្ងៃហ្នឹងគឺបានប៉ុណ្្នឹងទេណោះ